សុកសុកមកស្រុកនឹងនៅភ្នំពេញអត់អីណាហីបើហត់ខ្លាំងពេកមកផ្ទះជើងវិញមកកូន ម៉ែ ហឹម ម៉ែធ្លាប់សម័យចង់ធ្វើអីអត់ ឃើញខ្លួនឯងសប្បាយចិត្ត ចុះបើ20ឆ្នាំមុនម៉ែអត់ជួបពុកអត់រៀបការអត់មានកូនកាលនោះធ្លាប់សម័យចង់ធ្វើការអីអត់ ប្រហែលជាម៉ែទៅរៀនចូលរៀនសកលដូចខ្លួនឯងហើយមានការងារធ្វើ ខ្ញុំមិនដែលដឹងសោះថាតាមពិតទៅមិនមែនម៉ែអត់ក្តីសម័យទេគាត់គ្រាន់តែគ្មានឱកាសតាមរកក្តីសម័យដូចយើងប៉ុណ្ណោះគ្មានពេលវេលាគិតពីអនាគតដូចយើងបើគ្មានខ្ញុំប្រហែលជាជីវិតម៉ែល្អជាងពេលនេះ បើម៉ែបានត្រឡប់ទៅ20ឆ្នាំមុនមែនណាម៉ែក៏នៅតែរៀបការជាមួយពុកកូនដដែលនឹងព្រោះម៉ែអត់ក្តីសម័យបានតែអត់កូនត្រេនឯងមិនបានទេ ពេលខ្លះយើងមិនបាច់ផ្ដោតលើអនាគតពេកទេឲ្យតែឥឡូវមានពេលវេលានៅថែពុកម៉ែបានគឺជាកាដូមានតម្លៃបំផុតហើយកូនមានកាដូជូនម៉ែមើលក្នុង ABA មើលហើយក៏មិនចាំបាច់មានលុយច្រើនចាំជូនគាត់ដែរសំខាន់គឺក្តីស្រឡាញ់និងពេលវេលារបស់យើងក្តីសុខខ្លះនៅចិត្តបង្កើយតែយើងបែរជាមើលរំលង